គាត់បានបកគលដីជូនប្រជាពលរដ្ឋហើយ ចា នឹងដោយសារតែគាត់អត់មានលុយទិញប្រគ្រប់ ចា ហ្នឹងហើយប៉ុន្តែហើយមួយទៀតក៏លោកម៉ែនរងក៏សំណពរឲ្យខាងមន្ត្រីដែលពាក់ព័ន្ធស្រាវជ្រាវអ្នកដែលធ្វើប្លង់ទៅលើដីដែលគាត់ទិញពីប្រជាពលរដ្ឋនេះ ចា ហ្នឹងហើយដែលលួចធ្វើប្លង់ទៅអីនេះអញ្ចឹងហើយឲ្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 យបកគលដីជូនប្រជាពលរដ្ឋវិញ ចា អញ្ចឹងប្រជាពលរដ្ឋដឹងថាលក់ឲ្យលោកម៉ែនរងទេអញ្ចឹងហ៎ លោកតែលោកបានរង បើថាគេលួចធ្វើប្លង់យកតើអីបើអត់មានឯកសារតើលោកបានគេបានឯកសារដែលដីទិញលក់ហ្នឹងបើពីអ្នកណាបើគាត់លោកម៉ែនរងអត់ប្រគល់ឲ្យអត់មានមេដៃពួកខ្ញុំ អូអញ្ចឹង លក់ឲ្យតែម៉ែនរងតើ អញ្ចឹងមាន ផ្សេងណា អញ្ចឹងអញ្ចឹងអញ្ចឹងមានន័យថាអ៊ំអ៊ំហ្នឹងគាត់លក់ឲ្យម៉ែនរងហើយបានលុយកក់អញ្ចឹងទៅក៏បកគលឯកសារឲ្យលោកម៉ែនរង ចា ហ្នឹងហើយហើយយកទៅដើម្បីប្រទេសប្លង់កម្មសិទ្ធិហ្នឹងហើយក៏ឲ្យលុយគ្រប់អញ្ចឹងអី អត់តាមគ្រប់ទេ គប់ឲ្យវា ហើយគាត់សន្យាថាប្រទេសធ្វើប្លង់ ធ្វើប្លង់រួចចាំឲ្យលុយគ្រប់ឥឡូវឲ្យឯកសារមកខ្ញុំធ្វើប្លង់និងធ្វើឯកសារវិញបែបបត់ហើយនិងខ្ញុំវាស់ជាទំហំដីអ្នកប្រមាណគិតលុយគ្រប់ឲ្យគ្រប់ឥឡូវសូមកក់ទិញទួចសិន ហឹម ដល់ពេលចាស់ឥឡូវពួកខ្ញុំអត់បានលក់ឲ្យអ្នកផ្សេងហេតុអីបានមានឯកសារទៅធ្វើប្លង់អ្នកផ្លិតផ្សេងកាន់ខ្ញុំវាឆ្ងល់បើគាត់មិនឲ្យគេហេតុអីបានបានប្លង់ ហើយមេដៃខ្ញុំអត់ ដៃ គាត់បានទេ អត់មានអ្នកណាផ្ដិតឲ្យទេអត់ដឹងទេអត់ស្គាល់ទេហើយគាត់មិនបាន គាត់តាំងទិញដីហើយគាត់មានបញ្ហាគាត់ទៅបាត់គាត់ទៅមកប្រហែលឆ្នាំក្រោយទៅ2មុនឆ្នាំ2ឆ្នាំហ្នឹង លក់តាមពីឆ្នាំណាលក់ឆ្នាំតាមឆ្នាំណា 2007 2007ឯង ចា អញ្ចឹងវាប្រហែល2007ម្ដងហ្នឹងដូចជា20អេ 20ហើយជិត20ហើយ ជិត 2020ដល់2027 20ឆ្នាំ ហ៎ 2ឆ្នាំទេ20ឆ្នាំ8 10ឆ្នាំ 8 10ឆ្នាំហើយអូ8 10ឆ្នាំហើយលក់ទិញលក់ដី8 10ឆ្នាំហើយហ្នឹង ចា នៅភូមិអីគេហ្នឹងភូមិហ្នឹង ភូមិតាដឹក ភូមិតដឹក តាដឹក តដឹកសង្កាត់ដងខ្មែរ ចា ក្រុងកំពតខេត្តកំពត ចា ណាមុនយើងទៅឡាយនៅក្នុងនោះដោយសារតែមានបុព្វអូមជាពលរដ្ឋដូចជាប្រមាណទេគ្រូសាទេគាត់ថាគាត់ជួលដីពីលោកម៉ែនរងហើយលោកម៉ែនរងមិនបើឲ្យជួលដីលោកម៉ែនរងហើយចុះលើតែប្លង់អ្នកផ្សេងទេម៉ែនរងអត់បានដីទេចុះហើយអីបានម៉ែនរងទៅជួលដីគេអត់អត់យល់អាកន្លែងចឹង ខ្ញុំអត់យល់ យល់ទេ ចាស់ដែរអត់យល់ដែរ ឥឡូវសួរថាម៉ែនរងគាត់រងគ្រោះដែរតែទិញដីហ្នឹងគឺគាត់ចំណាយលុយអត់អត់បានប្លង់ទេអ្នកអ្នកផ្សេងទៅប្លង់ប៉ុន្តែអ្នកជួលដីនេះគេថា ដីជួលម៉ែនរង ជួលលោកពីលោកម៉ែនរងហើយខាងម៉ែនរងថាអ្នកផ្សេងធ្វើប្លង់ទៅលើដីដែលលោកទិញជាពលរដ្ឋហ្នឹងហើយបានប្រកល់ដីជួលជាពលរដ្ឋវិញអត់មានទៀមទាទេសេចក្តីខាត់បងថាបកាមួយចំនួនអញ្ចឹងទៅ ដល់ពេលគាត់ណាត់ខ្ញុំទៅឡាក្រុងគាត់អត់មកទេហើយមានតែខ្ញុំហើយឡាក្រុងគេមិនកាត់ឲ្យខ្ញុំគាត់អត់មកហ្នឹង គាត់ចូលខ្លួនមក គាត់ចូលមកគាត់មកតាមដងឡាខេតហ្នឹងគាត់បាញ់ហូរទៀតហើយ មក ហ្នឹង មកឡាខែនមកបកលដីវិញហើយម្ដងរហូតបាត់រហូត ក៏ដីឲ្យបាត់មកយូរណាស់ប្រហែលឆ្នាំហើយ 2ឆ្នាំហើយ អូតាំងពីអត់មកទៅមកថ្មីថ្មីហើយ ចា អូយលើលោកអញ្ចឹងរឿងហ្នឹងគឺវែងបើយើងដែតដងលើអញដែតទឹកហ្នឹង ចា ហើយអើយនិយាយមួយអាហ្នឹងលេខាគេអត់ដែរស្គាល់រឿងអីទេ ហ៎ មកនិយាយមកអូនឯងមិញតាមទូរស័ព្ទហ្នឹងលេខាគេអត់ដែរស្គាល់ទីតាំងហ្នឹងទេអត់ដែរដឹង តាំងអត់ ទេ ដែលមកនៅស្រុកភូមិយើងមិន អត់ ដឹង ដែរដឹងអាណាដីអាណាដីអាណា ដី ទេ ណានៅចំណាផងហើយមកនិយាយតែអះអាងថារងចាំការដោះស្រាយគាត់រងគ្រោះអីណា ដីដីហ្នឹងមិនឆ្ងាយណាពូជមួយគ្នាមួយខ្សែហ្នឹងតែកូនមួយគ្នាដីចូល យាយ ចែកឲ្យម៉ែចែកឲ្យ ចែក ចេញពីអពតមក ចឹង គាត់ នេះហើយកន្លែង អញ្ចឹងបងស្រីនេះមិនដែរ ខ្ញុំកូនគាត់ កូនហ្នឹងឥឡូវមិនទេចង់ស្ដាប់ ខ្ញុំហ្នឹងហើយអ្នកទទួលលុយកក់ពីម៉ាក់ពីអើយអ្នកយកលុយទៅកក់ព្រោះអីម៉ាក់ខ្ញុំគាត់ស្គាល់លុយទេកាលហ្នឹងចា បានម៉ាត់ដែរកក់ហ្នឹង មិន7000ដីពីរកន្លែងហ្នឹង ធំនេះដី ណាមកមកមើលធំហ្នឹង ហ្នឹងហើយ ចា ពីតា ពីហ្នឹងហ្នឹងពីហាតា ពីតា ចា ហើយលក់កាលលក់លក់1ការ៉េ7រៀល មកនេះ7រៀលប៉ុន្មាន7000ទេ អញ្ចឹងមកវា7រៀលមកតាម7សែននេះ មកតាម70000 7រៀល70000 ចាមហាតាម70000ហ្នឹង7រៀល អឺ70000 70000ច្រឡំ70000 70000អញ្ចឹងក៏បានតែ 7000 7000 7000ទេ ចា ហើយ ហើយពីហាតាវាត្រូវ4ដល់10ម៉ឺនហើយបានតែ7000ទេ តែលោកលោកអឺម៉េចម៉ែន ម៉ែនរងហ្នឹង ម៉ែនរងថាប្រកល់ឲ្យប្រជាប្រដ្ឋវិញតែ គាត់ឲ្យវិញគាត់អត់មានលុយឲ្យសំគ្រប់គាត់គល់ដីសុំគល់ដីឲ្យវិញ អឺហើយមានសំបើសំបើចេះចេះ នំប៉ទេ ចាខ្ញុំសូមសំណូមពរឲ្យអ៊ំម៉ែនណារងជួយចេញមកដោះស្រាយជាមួយប្រជាពលរដ្ឋហើយសូមសំណូមពរឲ្យអ្នកដែលមកនៅលើដីពួកខ្ញុំហ្នឹងចេញផងពួកអីពួកគាត់អត់មានគឺម្ចាស់ដីក៏ដឹងរឿងអីដែរគាត់ជួលពីអ្នកណាឲ្យគាត់ទៅចរចាជាមួយអ្នកហ្នឹងទៅឥឡូវខ្ញុំសូមសំណូមពរឲ្យអ៊ំម៉ែនណារងចេញមកដោះស្រាយជូនប្រជាពលរដ្ឋផងកុំឲ្យរឿងហ្នឹងនៅ7 10ឆ្នាំហ្នឹងយូរហើយឥឡូវសូមសំណូមពរចុងក្រោយគឺសូមសំណូមពរឲ្យម្នាក់ដែលមកនៅលើដីខ្ញុំហ្នឹងចេញពីដីខ្ញុំ លោក លោកពអនចាស់ពុកនឹង ណែបងប្អូនយើងអឺចាប់ហើយខ្ញុំដល់ពេលអញ្ចឹងមិនដឹងនិយាយតែម៉េចដោយសារតែសំបីតែខេតមានចបាយខេតដែលប្រជាពលរដ្ឋគោរពស្រឡាញ់បើយើងនិយាយទៅគេចាត់ទុកជាអាបាខេតប៉ៅចិនក៏នៅមានប្រជាពលរដ្ឋរងគ្រោះសារដីដែរពេលអញ្ចឹងមិនដឹងនិយាយតែម៉េច ខ្ញុំសូមសំណូមពរឲ្យម្ចាស់ ខាងហ្នឹងជួយមកដោះស្រាយឲ្យពួកខ្ញុំផងហើយខ្ញុំធ្លាប់ដើមសាលាខេត្ត ស្លូនៅយើងគឺនៅភូមិតដឹបក្រុងខ្មែរក្រុងកំពតខេត្តកំពតប្រជាពលរដ្ឋមានបញ្ហាដីធ្លីជាមួយនឹងលោកប៉ែនម៉ែនណារុងម៉ែនណារុងម៉ែនណារុងបានទិញដីពីប្រជាពលរដ្ឋប្រមាណជាជាងចូលដល់8ឆ្នាំហើយណា8 10ឆ្នាំបានលុយកក់ម្នាក់បាន5000 7000ហើយក៏មានអ្នកខ្លះដីធំជាងបាន10000ជាងដែរប៉ុន្តែវិចិត្រដីគឺតម្លៃថ្លៃពីមហត្តាដូចជាការលុបពីពីការនោះណាវាមហត្តាមក70000ហើយហ្នឹងហើយប៉ុន្តែអ្នកខ្លះពីអត្តាក៏បានមិន3000ហ្នឹងមែន7000ហ្នឹងហើយពីអត្តាបាន7000ដល់ពេលចឹងទៅចាំលុយកក់យូរពេកណាការដំណោះស្រាយនៅចាំចាំចាំចឹងក៏ប្តឹងទៅដល់ខេត្តដល់អីដល់ពេលដល់ខេត្តទៅគឺអឺលោកម៉ែនណារុងក៏បានប្រកល់ដីជូនប្រជាពលរដ្ឋប្រកល់តែមាត់ទេណាប្រកល់តែមាត់អត់ប្រកល់ឯកសារឲ្យប្រជាពលរដ្ឋវិញទេអញ្ចឹងណាដោយលើកឡើងថាមានបុគ្គលផ្សេងទៀតបាទបានធ្វើប្លង់ក្របទៅលើដីដែលគាត់ទិញប្រជាពីប្រជាពលរដ្ឋហ្នឹងស្រុបទាំងអស់បានតាអ៊ំស្រុបទាំងអស់បានតាស្រុបទាំងអស់ ជាង 10ជាងហើយ9ជាង 9ជាងលើខ្វះ10តា លើថា10អតាចាស់លើ10អតាណាលើខ្វះ10អតាហ្នឹង ដល់ព្រៃពេញអស់ហ្នឹង ហ្នឹងហើយដល់ពេលគាត់នោះគឺពេលជាប្រជាធ្វើស្រែធ្វើអីដាំតាណាមកតែដល់សារតែលក់ឲ្យគេហើយចឹងទៅកក់ហើយចឹងទៅមិនហ៊ានធ្វើស្រែឬក៏ដុសព្រៃដុសក្តុបចឹងទៅឥឡូវនេះឥឡូវគាត់កាប់ព្រៃដើម្បីធ្វើស្រែវិញនេះកាប់ព្រៃធ្វើស្រែដាំចកាវិញដោយសារតែមើលទៅចាំលុយកក់ហ្នឹងចាំលុយទិញបដាច់យូរណាស់ហើយមិនដឹងកាលណាលោកម៉ែនត្រង់ចូលមុខដោះស្រាយផងហ្នឹងអញ្ចឹងគាត់ចាប់ដើមកាប់ចកាកាប់អីធ្វើស្រែវិញស្រាប់តែមានបុគ្គលម្នាក់ទៀតគាត់អះអាងថាប្រជាពលរដ្ឋមកបំផ្លិចបំផ្លាញទ្រព្យសម្បត្តិឬក៏មកយកដីលោកមិនម៉ែនម៉ែនណារុងបាទម៉ែនណារុងដល់ពេលចឹងអេម៉ែនណារុងឲ្យប្រជាពលរដ្ឋវិញតើចុះហេតុអ្វីបានជាថាដីលោកម៉ែនណារុងទៀតឥឡូវប្រជាពលរដ្ឋចង់សំណពរឲ្យលោកម៉ែនណារុងចូលខ្លួនមកដោះស្រាយជូនប្រជាពលរដ្ឋតាមកិច្ចសន្យាផ្ទាល់មាត់ដែលគាត់និយាយហ្នឹងនេះមើលអ្នកខ្លះងាប់ខ្លះហើយបើយើងអ្នកខ្លះងាប់ហើយអត់ទាន់បានលុយចាយទេលក់ដីអត់ទាន់បានលុយចាយទេ ខ្ញុំសូមឲ្យដាច់ម៉ែនដាច់ពុកជួយខ្ញុំផងព្រោះអីខ្ញុំក្រខ្លាំងហើយចៅពីរបីចិញ្ចឹមចៅបាត់ហើយប្រាក់ខែបានតែមួយខែ20000ជាងឯង 20000ដុល្លារ ចា ហ៎ 20000ខែ25000ហ្នឹង ថៃប្រាក់ខែបានប្រាក់20000 ហើយចាំបើប្តីឆ្លាប់បាត់ហើយមានកូនតែមួយមានប្រាក់ខែណាទៀតហ៎ អូចឹងអីចាប់បាត់ហើយចឹង 20000ដុល្លារមិនបាច់ 20000ដុល្លារខ្ញុំបាច់ អូមិនបាច់មកឈរស្រែកទីនទៀនហ្នឹងណា មកហៀទឹកភ្នែកចឹង មិនបាច់មកយំគឺគ្រូខោទៅភ្នែកអស់ ទៅរៀន2 3 លើហើយឥឡូវខ្ញុំគ្មានអីឥឡូវប្រជាពលរដ្ឋចង់សំណពរឲ្យខាងក្រុងខាងខេត្តណាជួយដេញអ្នកដែលជួលដីលោកបានរងចេញទៅចឹងហី ចា ដេញដេញចេញដោយសារតែគាត់ ជួយយកយុទ្ធធម៌ឲ្យខ្ញុំអ្នកចេះនិយាយឯង នៅតាមការលើកឡើងប្រជាពលរដ្ឋណាសំណពរការសំណពរពីប្រជាពលរដ្ឋទេម៉ានេះសំណពរតាមបាក់ជើងបែរថាជន់មានបាក់ជើងរត់ដើរបាក់ជើង បាទ ហ៎ បាទនៅសមត្ថភូមិ អូចឹងធ្លាប់ធ្វើទាហានដែរចឹងណា បាទធ្វើថ បានតែញ៉ែស្រីអីគេដេញកាប់អីអត់ទេណា អត់ទេ ចឹង បាទ ហើយដីមានបានហតាដែរលពូ ដីមានជាងមហត្តា ចឹងហេកក់ប្រហែល ដីរបស់ខ្ញុំទៀតដីម៉ែក្មេក អូដីម៉ែក្មេកអី បាទ អូម៉ែក្មេក ហើយគាត់ស្លាប់អស់ហើយបាទអញ្ចឹងទេខ្ញុំសុំកន្លែងសម្ដេចពុកនឹងសម្ដេចម៉ែហ្នឹងឲ្យជួយមើលជួនពិការផងដូចជារូបខ្ញុំខ្ញុំទៅ មានប្រាក់ខែហូបដែរឥឡូវ បាទមាន ឥឡូវ វាវត្តទិញទួយ បានហើយគេឲ្យចង់បានបានទៀត បាទ សំខាន់តែរឿងដីទៅយើងនិយាយរឿងប្រាក់ខែទៅគេមានប្រាក់អវត្តបាក់ជើងយើងបានលុយទៅ បានប៉ុន្តែកន្លែងវាមិនគ្រប់គ្រាន់ទេវាមានកូនច្រើន ហ្នឹងចុះមកយើងខំធ្វើពេក អេខំធ្វើអាហ្នឹងវាធ្វើមិនធម្មជាតិ គាត់បាក់ណាំ ហើយបើចឹងទេខ្ញុំសុំមើលកន្លែងអើយ ហើយ បើកន្លែងអើយ បាក់ជើងកូន7ទៀត បាទហើយបើកន្លែងអើនៅរ៉ាគេមិនអោយលុយហើយនៅរ៉ាកន្លែងនេះអាចចឹងទេខ្ញុំចំណុចសំខាន់បំផុតគឺខ្ញុំមិនអោយលុយខ្ញុំខ្ញុំធ្វើខ្ញុំកាប់ខ្ញុំកោះកន្លែងអើយធ្វើកន្លែងអើស្រែទិញអាធ្វើស្រែធ្វើអីកន្លែងបានអីហូមទិញទួចហើយ បាទមើលតែគាត់ ហ្នឹងទេអី បាទ អូហ្នឹងទេហ្នឹង អូនឡានបងយកដាក់ហ្នឹងណាហ្នឹងគេដេញ ដាក់ឡើយណាដាក់ផ្ទះហ្នឹងគេដេញដែរ ដេញណា ហ្នឹងដេញ អឺ បាទហ្នឹងមានមួយស្រីហ្នឹងដេញណា ឆ្លាប់ម៉ោង6ម៉ោង7ហ្នឹងយកមកដាក់ ឡានបុកមិនមានសល់អីហ្នឹងពោះវៀនពោះតាងអីនៅផ្ទះ ហ្នឹងហើយបងប្អូនយើងអ៊ំប្រុសចង់សំណពរអញ្ចឹង ខ្ញុំសំណុំពរ ដាច់អ៊ំដាច់ម៉ែជួយហង បាទសុំឥឡូវខ្ញុំសុំកន្លែងបើគាត់ឲ្យខ្ញុំទៅហើយបើចឹងទេខ្ញុំសុំធ្វើហើយមិនបាច់ចាំមករោមករឿងអីខ្ញុំតទៅទៀតទេហ្នឹងហើយមិនបាច់ចាំមករោរឿងខ្ញុំទៀតទេបើចឹងទេខ្ញុំកាប់ព្រៃខ្ញុំកាប់ឆ្កានេះកន្លែងសម្រាប់ដីតែដីរបស់ខ្ញុំនេះបើថាដីរបស់កន្លែងបងគាត់ទិញបងម៉ែនរងគាត់ទិញមែនបើចឹងទេបងកន្លែងមកឲ្យលុយខ្ញុំឲ្យគ្រប់មកខ្ញុំអត់កាប់ទេហើយបើថាមិនឲ្យទេខ្ញុំកាប់ហើយ មានអញ្ចឹងណា បាទមានតែអញ្ចឹងទេខ្ញុំខ្ញុំកាប់ហើយខ្ញុំធ្វើហើយព្រោះកន្លែងខ្ញុំអត់មានដីមានធ្លីអីទេមានតែមួយកន្លែងហ្នឹងលក់ឲ្យគាត់សម្រាប់អឺកន្លែងយើងទៅទិញកន្លែងផ្សេងទៀតហើយដល់ពេលលក់ហើយគាត់អត់មានឲ្យលុយបានគ្រប់គ្រាន់ណាបើអញ្ចឹងទេថ្ងៃនេះថ្ងៃនោះថ្ងៃនេះមួយឆ្នាំពីរឆ្នាំ3ឆ្នាំ4ឆ្នាំមកកន្លែងអើយរហូតដល់ជិត20ឆ្នាំហើយបើអញ្ចឹងទេខ្ញុំសុំយកដីហ្នឹងកន្លែងគាត់ឲ្យខ្ញុំហើយអញ្ចឹងខ្ញុំខ្ញុំធ្វើមិនបាច់ចាំមករករឿងខ្ញុំមិនបាច់ចាំនេះខ្ញុំទេ 8 10ឆ្នាំហើយចាំបើ8 10ឆ្នាំតាមពីដីទៅថោកឥឡូវដីឡើងថ្លៃហ្នឹង បាទ ហ្នឹងហើយបងប្អូនយើងនេះគឺអ៊ំជនវិការដោយសារតែនៅសមរភូមិអញ្ចឹងហ៎ បាទនៅសមរភូមិ កាលវិការអាយុប៉ុន្មាន អើយអាយុ20ឆ្នាំ អូនៅកំឡោះក្នុងហ៎ បាទ ចិត្តដឹងកូនគេយកដែរបាក់យើងអញ្ចឹង យកទៅបងខ្ញុំមួយថ្ងៃហ្នឹង អសរសើរជាបែបហ្នឹងណាបងណាណា បាទបងខ្ញុំកន្លែងមួយ មួយនេះ នោះនោះ អូអត់អីទេក៏រឹកចឹងត្រូវគេថាគេថាបើចេះបើថាចង់បានប្រុសស្មោះយកជនពិការ បាទ បើចង់បានអ្នកសាសាវាយកសារព័ត៌មាន យកទៅវះពោះហើយមកពីពេទ្យកលម៉ែទៅ ចឹង ទៅវះទៅយកឈាមចេញហ្នឹង អូចេះស្រឡាញ់នៅកំឡោះអាយុ20ឆ្នាំឥឡូវបានប្រាក់ខែបាក់ត្រែតញ៉ាំទៅដែរ បាន អូអត់អីទេចឹងឥឡូវសុំតដីចឹងណា បាទបាទសុំ នេះ ដីបាទ ខ្សែជាប៉ែនឹងយកអាយុ20ឆ្នាំហើយមុខឡើងស្អាតចឹងដែរកាល20ឆ្នាំយកតានឹងបកាជើង នេះពីតាតាហ្នឹងពីក្មេងលយណា ចឹងអីបកាជើងនេះស្អាត លយ ហើយមុំទីបាយសាហាវទៀត ថាប្រហែលខ្ញុំអាចចលាញ់ទេណូថាចឹង បាយសាហាវទៀតបកាជើងកូន7ហ្នឹងហើយ តាមដល់ផ្ទះ ធ្វើមកកើតយកជើងញួល អ្នកធ្វើមិនកើតទេកើត អីជើងយកជើងញួល ណាជ្រៃរត់មកគាត់ខ្ញុំប្រាប់ ហ្នឹងហើយអត់អីទេអត់ទេលេខសាច់ដាក់ឲ្យសបាយជើងកុំឲ្យកាត់ទឹកពេកឥឡូវបើវាចឹងទៅហើយនេះ អញ្ជើញមកហើយសូមមេត្តាជួយរកយុត្តិធម៌ឲ្យពួក អត់ទេខ្ញុំផ្សាយទេនោះអ្នកដោះស្រាយនោះគឺអាដាមម៉ៅទនិននោះគាត់មកមុនខ្ញុំដែរ អូដាច់ម៉ែជួយដាច់ម៉ែលោកអី ជាពិសេសគឺអាដាមម៉ៅទនិនបាទអាដាមម៉ៅទនិនបង ជួយពួក ដែលជាប្រជាពលរដ្ឋហៅថារហសនាម ចា អធិរាជប៉ៅចិនស្រុកខ្មែរហ្នឹងនៅជឿដោះស្រាយជាប្រជាពលរដ្ឋថែមនេះ មុខអី ហ្នឹងហើយអត់អីទេខ្ញុំក៏មកផ្សាយថារឿងឯកសារអីនេះវាដឹងស្រាប់ហើយប្រជាពលរដ្ឋបើនិយាយពីឯកសារប្រជាពលរដ្ឋអត់មានទេដោយសារនិយាយឲ្យត្រង់ហ្នឹងណាឯកសារគ្មានទេដោយសារដោយសារតែលោកម៉ែនរងមកទិញដីប្រជាពលរដ្ឋឲ្យមកឲ្យលុយកក់តិចតួចដើម្បីដើម្បីយកឯកសារពីហ្នឹងណាយកទៅឲ្យគាត់អស់ហើយ មួយលក់ អូមកដាក់បានរមួយដាក់ថាបានលុយ រមកឲ្យលក់ ចារមួយដាក់ឲ្យចំណេញគាត់យកចាដើមឲ្យទៅហែងទៅឲ្យខ្ញុំមិនបានតិចតួចអញ្ចឹងដល់ឲ្យគល់ឯកសារមកប្រដិមិនដៃទេសឹកទៅจะបាន អូចឹងដូចនិយាយមុនខុសទេចឹងបើនិយាយវិសាចឹងថាធ្វើនំអត់ម្សៅមិនខុសទេ ចាហើយបានមួយមកបានវាស់ទៅដីឲ្យប្រហែលគិតតាមប៉ុណ្ណឹងទៅ បាទបាទ អាយើងមិនទាន់ដាក់ហុំដីក្នុងហ្នឹងឯណាយើងមិនទាន់ដាក់កន្លែងទឹកលុយដែលឲ្យប្រហែលណាគាត់ មិនស្គាល់លុយដុល្លារ ព្រៀងព្រៀង អូ គាត់ បានសប្បាយចិត្តចុយយកណា យកទៀតនោះកូនខ្ញុំនេះយ៉ាង ខ្លាចទេ ស្គាល់លុយថាលុយខ្មៅយ៉ាងហ្នឹង អឺអូនេះហ្នឹងហើយពួកយើងឥឡូវខ្ញុំនេះទេឥឡូវដោយសារតែយើងនិយាយដដែលៗថាចង់សំណពរទៅដល់អេដាមម៉ៅតរិននឹងជួយមើលទៅភាសាទៀតដោយសារកូនចៅរបស់អេដាមទេមិនមែនកូនកូនចៅខ្ញុំទេខ្ញុំเป็นអ្នកកសែតទេនឹងតែគេហៅមកមកហើយណាតែមកមកហើយខ្ញុំអត់នេះទេហើយធម្មតាការផ្សាយវាតែប៉ះពាល់តិចតួចហើយណាតែប៉ះពាល់តិចតួចហើយវាមិនអត់ទេតែមាត់ខ្ញុំវាវានឹងដាច់ដែរនឹងដាច់អេដាមម៉ៅតរិនគាត់គាត់មាត់ចាត់ធ្វើកែងមាត់ចាត់អីតាហើយ ហើយលើថាលើសន្យាឲ្យមុខច្បាយខេតអី ចាឲ្យដីបាយណា មុខច្បាយខេតមកអីអូនរុះឲ្យនៅមើលការឡាយទៀតមករាប់ម៉ឺនអ្នកតែអញ្ចឹង ចា អូចឹងអាដាមអើយអឺរឿងនេះគឺប្រកល់ឲ្យគឺប្រកល់ឲ្យតែមាត់ទេណាគឺគេហៅថាប្រកល់គេហៅស្ដោះអឺអឺមាត់លុបអញ្ជើងណាហ្នឹងហើយ ជននេះលើតាគេបកគលឲ្យអត់មានទេឯកសារកលីង ដល់សប្បាយចិត្ត អូយអូពេកបានគេបកគលដីឲ្យវិញ សាប់អាคลิปវីដេអូគេអាចធំអញ្ចឹងយើងនៅមើល អូតែដៃហូរទល់មកណាហ្នឹងហើយហើយយំផងឲ្យផងរភើបពេកណារភើបសក់ទឹកភ័យសក់តក់តក់ចឹងមកណាហ្នឹងហើយពេលស្រក់ អ្នក10គីឡូនោះបងខ្ញុំ ម៉ានឆ្នាំហើយម៉ានឆ្នាំហើយប្រហែលជាម៉ានឆ្នាំហើយ ម៉ានឆ្នាំជាងហើយអត់ទាន់ពីម៉ានពីឆ្នាំ មួយឆ្នាំកន្លះកន្លងផុតទៅយំដដែល នៅយំដែរ ហ្នឹងហើយចឹងសង្កត់ដល់មើលមើលមើលតា ដល់អស់ទឹកភ្នែកហើយ ហ្នឹងហើយឥឡូវយំលេងចេញឥឡូវសុខចិត្តភ្លៀងមកចំនួនទឹកភ្នែកឥឡូវឥឡូវរៀបគាត់រៀបយំទឹកភ្នែកភ្លៀងមកបាត់មិញហ្នឹងឥឡូវគាត់សុំបីតែរៀបយំភ្លៀងមកបាត់ណែដើម្បីហូរទឹកថាទឹកភ្នែកទេវតាស្រក់ទៅលើផែនប្រតិពីកម្មជួយហ្នឹងហើយអឺហ្នឹងគឺមួយឆ្នាំជាងមុនណាអាយដល់មកទៅនេះគាត់ទៅចាំហើយនេះដែលដោះស្រាយនេះតាមមួយជនបកាឲ្យចប៉ិមួយដាប់ប៉ាំងចេប៉ាំងចេឲ្យកពី3ណាម៉ានបេមកបេ បញ្ញអត់រួចទេ យករួចទេ ខ្ញុំមួយនោះ ដោយសារឈឺញ័រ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 ណាយករួចទេអញ្ចឹងរឿងនេះគឺលោកម៉ែនអប៉ែនម៉ែនណារ៉ុងហ្នឹងគឺសន្យាឲ្យប្រជាប្រដ្ឋតែមាត់ទេហើយដីក៏នៅយកដែរហ្នឹងនោះឲ្យគេបកគលថាលុយក៏ក្មួយប៉ែនណារ៉ុងណានោះអឺម៉ែនណារ៉ុងនោះគឺមកហ្នឹងអឺកេងកាំងអើដឹងស្រាប់ហើយអ្នកកាងដីបាយទៅស្រាប់ហើយនៅស្អី ទៅទៀត សឹង មិនមួយពេកហ្នឹងបាក់ដៃតាមហៅកូនខ្ញុំទៅ បាក់ដៃ មិញទៀតទេ យើងទៅ មកឆ្លោះហ្នឹងដែរខ្ញុំមិនមក តែបើយើងគាត់ថាគាត់ជួលដីគេតែខ្លាំងមកជួលដីចឹង នេះគាត់មកខាត់ អានេះហៅកាងដីមិនជួលដីទេបើគាត់ជួលដីខ្ញុំដឹងដីខ្ញុំស្រាប់បងខ្ញុំដឹងទេខ្ញុំជួលដីគេដែរបង ដីគេនិយាយ ហ្នឹងហើយយសួរទេខ្ញុំដឹងទេបងខ្ញុំពាក់ព័ន្ធទេខ្ញុំជួលដីគេនៅទេបងនិយាយសឡុតចាប់បាត់ហើយដល់ពេលជួលដីមកណាហៅកាងដីដល់ពេលចឹងពិបាកដែរកម្មជួយអញដល់ពេលចឹងវាចៃដាច់ដឹងមិនដឹងជួលដីគេមិនដឹងឬកាងដីគេមិនដឹងវាដឹងយ៉ាងដល់ពេលប្រជាពលរដ្ឋថាអេមិនជួលដីទេមកកាងដីថាមកកាងដីមិនជួលដីទេអានេះប្រជាពលរដ្ឋដល់ពេលចឹងប្រជាពលរដ្ឋថាចឹងវិញណា បើជួលដីជួលដីតែ វាមិនដែរ ពលរដ្ឋដីនេះគេអត់ដឹងអស់គ្នា ណែថាជួលដីម៉ែនរងហើយម៉ែនរងគាត់គាត់ឲ្យជួលប្រជាពលរដ្ឋអស់ហើយហើយលើថាលក់ឲ្យម៉ែនរងហើយចុះឲ្យថាអ្នកណាធ្វើប្លង់ទៅលើដីយ៉ាងទៀតដល់ពេលចឹងអត់យល់ដល់ពេលបែកម៉ាបែកអូហូយកព្រែកណាមិនដែលដងលឹះអាចដែតទឹកទៀតកម្មជួយហ៎ បើជួលដីនៅធ្វើគេធ្វើអីធ្វើតែចោលជាមក អឺចេះរឿងវៃឆ្ងាយគឺអាចដែតទឹកមិនន័យថារឿងវៃឆ្ងាយយូរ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 ទៅត្រីស៊ីអស់ដល់ពេលយូរយូរទៅវាអស់វាអស់ ចង់និយាយថាបើសិនជាអ្នកជួលដីថាបងបងជាពលរដ្ឋអើខ្ញុំអត់ដឹងអីទេខ្ញុំមកជួលដីគេសុំពីគេដូចគ្នាហើយគាត់មិនដល់មែនណាកាងសំបីតែខ្ញុំថតក៏សំបីខ្ញុំកាប់ពេគាត់ថតអាហ្នឹងអ្នកជួលដីចឹង តែជួលដីនៅកន្លែងហ្នឹងនៅកន្លែងហ្នឹងទៅ ចា ណាមេភូមិអូមេភូមិចាស់ដែរស្អាតមេភូមិសង្ហាសង្ហាមេភូមិដាក់កំមុំ3 10អីទៅស្អាតស្អាតទៅគ្រាន់ហុនញ៉ែហ្នឹងដាក់ប្រុសប្រុស ចូលរោមចាក់អស់ មកសួរមេភូមិតិចមកអញ្ចឹងមេភូមិមកឡើងក្រោយអីបាទជំរាបសួរលោកពូមេភូមិខ្ញុំហុនអ្នកពូមានលេលើពូហ្នឹងហើយហើយសួរលោកពូតិចបានទេលោកពូក៏សួរលេងលេងលេងពូឥឡូវប្រជាទេលោកពូរឿងហ្នឹងមានដឹងរឿងនេះថាប្រជាពលរដ្ឋរឿងក្តីក្តាំនៅនឹងជាមួយលោកម៉ែនម៉ែនអីអើម៉ែនអារងមានដឹងទេ ដីក្តាន់វាយូរពេកហើយតាំងពី2017មក ចឹងតែយកវីដេអូឃ្លីបមួយនេះដោះស្រាយសបាយខេត្តដល់លោកម៉ែនអារងគាត់គាត់ដីឲ្យជនជាពលរដ្ឋអាហ្នឹងពិតហើយមានហ្នឹងវីដេអូ មិនបានលឺដែរណា តែមានវីដេអូមួយឥឡូវនេះក៏មានដែរអញ្ចឹងណាណែថាលោកម៉ែនរងគាត់គាត់ដីឲ្យប្រជារដ្ឋវិញហើយដោយសារគាត់ទិញដីពីប្រជារដ្ឋឲ្យទៅលុយកក់ឲ្យលុយដើមអញ្ចឹងណានឹងឲ្យ8 10ឆ្នាំហើយគិតតាំងពី2000ប្រហែល2000ប្រហែល 18 17 បាទហ្នឹងហើយឥឡូវមិនទេពូមើលទៅហើយប្រជារដ្ឋដីប្រជារដ្ឋហ្នឹងក៏មុនក៏មិនរបួសដឹងនេះ ដីជាបរដ្ឋ អញ្ចឹង ទិញគាត់បានកក់ខ្លះបានកក់ខ្លះបានពាក់កណ្ដាលអញ្ចឹងណា អូអញ្ចឹង បកស្រាយគ្នាតាមពលរដ្ឋ អូ ប៉ុន្តែរឿងហ្នឹងដាក់ទៅខេត្តដាក់ទៅតុលាការហើយដោះស្រាយ អូអញ្ចឹងបាទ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 លពូនឹងអីទៅលពូណាខ្ញុំគាត់តែមកផ្សាយ តាមព័ត៌មាន នឹងអត់អីមកមើលទេ ត បាទបាទបាទនឹងអរគុណច្រើនលពូហ្នឹងបងប្អូនទូរទស្សនិកជនក៏ទូរទស្សន៍ទេបើអើយអញភ្លេចអស់លេង ហ្នឹងហើយយើងហើយមិនគឺប្រជារដ្ឋមកគឺធ្វើភ្នែកជូជូធ្វើភ្លឺភ្លឺបាទហាហ្នឹងហើយធ្វើភ្នែកភ្លឺភ្លឺហ្នឹងនៅមិន នេះប្តីញ៉ៅពេលមកហើយ អូញ៉ៅប្តីឆាខ្វៃទៀត ចាំមកពេលតខំ អាចាស់ចាស់ចេះស្រឡាញ់ហេតុចឹងមើលចាស់ចាស់នៅនៅគេស្រឡាញ់ចឹងលោកអើយខ្ញុំលេបមិនរួចទេ មេភូមិអីមេភូមិមេភូមិ ណាណាប្តីណាប្តី តែមិនមកគាត់ពិការជើង អូចឹងអីអូអត់អីទេបានឬបកាល្អតែឬបកាស្មោះហើយចុះតាណាវាស្រីហ៎ តាមលឿនអឬគួយអត់មកហើយ អត់ទេគេថាមនុស្សចង់បានមនុស្សស្មោះយកជនពិការបើចង់បានប្រុសសាវ៉ាយកអ្នកសារព័ត៌មានម្នាក់ម្នាក់ស្រីច្រើនណាស់ស្រីក្រុមការសូម្បីខ្ញុំមិនដែលចេះមានមិនដែលចេះមានស្រីសោះឥឡូវលួចមានដែរហ្នឹងហ្នឹងហើយតែឥឡូវកាត់ហើយលែងហ្នឹងហើយលែងខ្ញុំខ្ញុំចេះតែនិយាយចឹងតែក៏ពិតនៅដែរហ្នឹងហើយអត់មានអីទេឥឡូវយើងថាឥឡូវប្រជារដ្ឋស្នំពោដែរដែរថាចង់ឲ្យខេត្តអីជួយដោះស្រាយជូនប្រជារដ្ឋផងហ្នឹងដោយសារលោកអីគេ លោកម៉ែន ម៉ែនរងគាត់ទិញដីប្រជាពលរដ្ឋឲ្យទៅលុយកក់ហើយ8 10ឆ្នាំហ្នឹងហើយ8ឆ្នាំអេអត់ទេអត់លុយសាច់កាប់ទេកុំកាប់ហ្នឹងហើយ8 10ឆ្នាំហើយហើយបានលុយកក់ហើយលោកម៉ែនរងបានសន្យានៅខេត្តថាឲ្យប្រកបដីជូនប្រជាពលរដ្ឋដោយសារគាត់មានលុយទិញតតិចទេហ្នឹងហើយឲ្យឲ្យអ្នកឲ្យស្រាវជ្រាវអ្នកដែលពាក់ព័ន្ធធ្វើឯកសារដែលធ្វើប្លង់ដីហ្នឹងតែគាត់អ្នកគាត់អ្នកប្រមូលប្លង់ពីប្រជាពលរដ្ឋទៅហើយបាត់ទៅណា ហ្នឹងអត់ទាន់មានប្លង់ទេធ្វើកដាសទេ កដាសគេហៅថាលិខិតទទួលស្គាល់ពីអាជ្ញាធរមូលដ្ឋានលិខិតកាន់កាប់ កំមន់មន់កំមន់ហ្នឹង ហ្នឹងហើយហ្នឹងហើយហ្នឹងហើយលិខិតឯកសារចាស់ចាស់មិនមែនប្លង់ទេ ចា នឹងប្លង់រឹងមិនទាន់ប្លង់ប្លង់រឹងណាចំនួននោះ ប្លង់រឿងទៅធ្វើហើយនឹងអាណាអ្នកធ្វើ អើយលោកអើយលោកហ្នឹងហើយអត់អីទេបើ